ទៅវាជួយរស់យកជើងកាមេរ៉ាទីហ្នឹងហ្នឹងកន្លែងឡាយហ្នឹងកន្លែងយើងអង្គុយហូបអីហ្នឹងអត់ទេជើងអាមេជើងអាមេចាំឡើយគ្រូចាំឡើយសុំមិនបាទខ្ញុំមានតាចាអរគុណជិះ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 កថាទេកថាសុំចាំឡើយគ្រូសុំចាំនេះនេះគ្រូដាក់មករា2នាក់ឲ្យយកទៅចាំទៅចា2នាក់ចាំឡាបចាំឡាបបានគ្រូអីតកាមេរ៉ាមកមើលសិនអ្ហាដាក់គ្រូតាមើលសិនណាគ្រូទេចុំដល់ណាបាត់ទៅហើយបងសិននេះទៅយកกระดาษក្នុងឡងឡានឲ្យសភៅខ្ញុំខ្ញុំត្រូវកត់គាត់សំដែងគាត់អូឡាយខ្ញុំចាំមានសភៅប្រុងមួយកណាត់ចាំបងអឺឲ្យលោកទៅយកមកដាក់បាច់ដាក់ពីគ្រូដកហើយគូលហើយចឹងតែឬក៏បងមារ៉ាបងមារ៉ាទុំបានអត់ចាបានតែខ្ញុំសូមបានអូណាខ្ញុំទុំបានបងបានព្រមទេបើឲ្យខ្ញុំក៏បានហើយស្អីអឺសុំសភៅអឺអាសាទៅផ្ទះណាហាអាសាទៅផ្ទះយកស្លាកដកទៅមួយនឹងនឹងចិត្តទៅណាអឺថាអ្នកមកយកស្លាកដកទៅមួយនឹងទៅខាងទីមិនមួយទៀតហ្នឹងមិនទៀតទៀតអ
អឺទូរស័ព្ទមានយឺតទេតាដល់កាលតាមខ្ញុំយឺតដល់ខ្លួនកាដាក់ដាក់ប្រុងមកសើចសើចគេថារត់នេះអូយកកាដាក់កាឈុកអសសំដែងធំកាឈុកណាដាក់អមសងខាងពីរមកក្នុងមួយគេសើចបានហើយសើចឃើញរកគំនិតព្រមមកទេលោកឯងបានហ្នឹងកុំចាំមិនចូលចាំមើលទេបើណាកាយកាយតែសុំកត់សុំកត់សុំកត់ឈ្មោះភូមិផងម្ដងទៀតសុំសុំកត់ឈ្មោះភូមិដើម្បីឲ្យហាបាស្កាណានេះនេះគាត់ចាអត់ទេកណាយកបកគលលើគាត់ឡើយអាយុខោសាប់អាយុត្រកលោកអឺបរិស័ទគាត់ក៏បញ្ឆោតម៉ងអញ្ញានេះកូនចាំពីណាអាទូរស័ព្ទអ៊ីនធឺណិតវ៉ៃអត់ចេញទេអីញ៉ាំអ៊ីនធឺណិតអីអូតាមវិទ្យាមកសូមលោកតែពេលយើងខាងនោះខ្ញុំមកវិញហើយយើងមកមកទៀតមកមកមិញគ្មានមុខមកនេះទៀតណែបងឡើងមកនេះមកអញ្ជើញខ្លាញ់ណាអ៊ីនធឺណិតមែនមែនខ្លាញ់ហ្នឹងសើចយូ Google សើច Google អារ៉ាត់អត់ទេបងអីទៅសើចក្នុង YouTube អីសើច Google ខ្ញុំយកតែអក្សរខ្ញុំអត់យកវីដេអូខ្ញុំយកអក្សរគាត់មិនចឹងវាលោតចឹងទៅ Google ចាចាចាចឹងខ្ញុំតោះខ្ញុំដាក់លុបទុកលើទូរស័ព្ទទៀតអីមកណាខ្ញុំវាយនេះមកខ្ញុំចាំអ
អត់មានអ៊ីនធឺណិតអ៊ីនធឺណិត slow បានទេនោះណាណាណាលោកតាលោកយាយអង្គពូមីងចឹងនៅក្នុងវេនប៉ិននេះវេនប៉ិននេះដល់ប្រហែលជា10 13ហ៎13ហ្នឹងវេនភូមិណាខ្លះខ្ញុំសុំឈ្មោះភូមិម្ដងទៀតណាក្រាំងតៃភូមិក្រាំងតៃថ្ងៃនេះវេនទី14នេះយើងជាងសោតមុនចូលវេន14ហ្នឹងនេះអសុំជួយកត់ភូមិមកខ្ញុំទីមកដើម្បីណាអញ្ចឹងក៏សូមញាតិញោមពុទ្ធបរិស័ទជាទីគោរពទាំងអស់សូមអនុមោទនានៅក្នុងបបសហបតីព្រំសូមអនុមោទនាខ្ញុំកាលណាមិនជាអ្នកជំនាញទេមិនអាចសម្របសម្រួលបានទេណាគុំកែប្រកាន់អីខុសឆ្គងត្រូវណាក៏សូមខន្តីអភ័យទោសជាមុនកាលទីនោះសហបตามท
chạm bất đắc anh ខ្ញុំកាត់ឡើងនឹងខ្ញុំសមស្ការអង្ការថ្វាយបង្គំដល់ព្រះពុទ្ធរដ្ឋព្រះសង្ឃចិត្តទីពឹងចិត្តលឹកដឹកពងខ្ពស់ពុទ្ធបងអូបងក្រៃលែងលើលោកនេះសមស្ការអង្ការថ្វាយបង្គំគុំចាស់ព្រះអង្គវុទ្ធាព្រះចៅទីការវត្តអង្គអូបងចិត្តគ្រប់ស្ការៈដឹកពងខ្ពស់បំផុតហើយក៏សូមអង្ការថ្វាយបង្គំដល់គុំចាស់គ្រប់ព្រះអង្គដែលគង់ទីនេះជាធិបតីជាស្ដេចបុណ្យដ៏ល្អប្រសើរសម្រាប់វត្តអង្គឧត្តមចឹងណាអង្ការឧត្តមណា
ក្នុងឱកាសនេះក៏សូមអរការគោរពដល់អ្នកគ្រូលោកសុនដាចិត្តគ្រប់ទៅពងពោះនិងកូនសិស្សរបស់អ្នកគ្រូដែលបានជួយមកនិងសូមគោរពដល់ពុទ្ធបរិស័ទទាំងអស់ចំណុះជើងវត្តអង្គឯឧត្តមនៅពេលនេះក្នុងឱកាសនេះគឺបានបំពេញវេនទី13ហើយមានភូមិតវ៉ៃតាយកចេះមើលអសអត់បាច់ទាំងសំពើកន្លះបាត់អង្គទៅទួលកំរៀងនឹងភូមិពន្លាទាំង3ភូមិជាឱកាសល្អដែលខ្ញុំបានមកជួបទីនេះដោយប្រគំម្ចាស់ព្រះអង្គចារតិកាបានសុំជ័យមកចូលរួមដំដើមឈើនៅក្នុងវត្តនេះហើយក៏បានចូលរួមជួយពន្យល់ធម៌អញ្ចឹងក៏សុំចូលរួមបុណ្យចំនួន100ដុល្លារផងដែរក្នុងវេននេះណាហើយក៏សុំជូនបុណ្យដល់វត្តធពសាសនាកម្ពុជានៅក្រីរុងដែលអស់ថវិកាច្រើនលានដុល្លារអញ្ចឹងសុំប្រគេនបុណ្យប្រគំម្ចាស់ជូនបុណ្យអ្នកគ្រូនិងកូនសិស្សអាការីទាំងអស់និងពុទ្ធបរិស័ទទាំងអស់សូមទទួលចំណាយចាប់ពីដំបូងទីរហូតដល់ពីពេលនេះគឺអស់ជាង9លានដុល្លារអញ្ចឹងសូមយក9លានដុល្លាររកគ្រប់គ្នាដើម្បីជាទីពឹងទៅពេលចុះតេបណិសន្ធិទៅយកពុទ្ធទាំងអស់គ្នាកុំបីអខានឡើយសូមអនុមោទនាពុទ្ធបរិស័ទដែលបានប្រងព្រៀងគ្នាដើម្បីបំពេញបុណ្យក្នុងឱកាសវេនបុណ្យក៏ដូចជាភ្ជុំបុណ្យសម្ដេចព្រះការគោរពដល់គុណរបស់មេត្តាបិតាក៏ដូចជាគោរពដល់គុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលមានព្រះសង្ឃនៅទីនេះគង់នៅទីនេះដែលមានរបៀបរៀបរយក្រោមការដឹកនាំរបស់ព្រះគុណម្ចាស់ព្រះអង្គពុទ្ធាបណ្ណាដែលព្រះអង្គបានរៀបចំវត្តបានល្អប្រសើរមានរបៀបរៀបរយមានសួនច្បារលម្អចរមណីយដ្ឋានជាទីស្ងប់ស្ងាត់សម្រាប់ពុទ្ធបរិស័ទដែលមកបំពេញបុណ្យកុសលក៏ដូចជាមានការសម្រានសមាធិអីជាដើមចំណុចនេះសំខាន់ណាស់ព្រោះថាជីវិតយើងកើតឡើងមកដឹងថាយើងកើតទាំងអស់គ្នាដឹងទេអត់គ្នាណាអត់ដឹងទេណាសម្រាប់មរតករបស់ខ្លួនឯងនឹងតែម្ដងមរតកគឺផលកម្មដែលយើងបានសាងហើយថាវិបាករបស់កម្មបាត់ចិត្តចាត់ចែងឲ្យយើងមកកើតនៅទីណាទីណាទៅតាមកម្លាំងបុណ្យប្រកបដោយចេតនាចឹងចេតនាអត់បានធ្វើអ្វីទេតែត្រូវតែសុខចិត្តនៅក្នុងបុណ្យព្រោះការព្រោះថាយើងបានកើតជាមនុស្សចាត់ជាសម្ដែងល្អហើយហើយការគំរត់ណត្រៃជាពុទ្ធសាសនាឲ្យបំពេញបុណ្យអញ្ចឹងនេះគឺជាភពសម្ដែងយើងហើយដែលយើងត្រូវអី
សត្វហើយអត់ទៅក្នុងបកេងលោអាត្មាអញស្ដាប់ធម៌អាត្មាអញបកដាក់ចិត្តនេះចូលតាមផ្លូវកាអានេះអត់មានបកអាចសម្ដែងហើយថាសត្វលោកមានកមកលោកតាអាចារ្យយកទៅទៅទៅយើងធ្វើនឹងឯងអត់បាក់បាយស្អាតអានេះបាក់បាក់មកទៅទៅបាក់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 ស្អាតអត់អត់មកទៅទៅមកឆ្ងាញ់ខ្លួនអូនអូនអូស្រាប់ទៅវិញយកចាត់ចែងស្អីចាត់ចែងអីឥឡូវនេះកងធ្វើហ្នឹងចាត់ចែងសកម្មភាពក្នុងវត្តប្រមនុភាពអត់ទៅអត់ឡើយទៅមិនមកអើកុំអីចប់ពោះនឹងមកតាមក្នុងការត្រួតឡើងសួរធ្វើនឹងដល់នេះមកវត្តដល់បាទតែបានយកតាទៀតអើយល់អើយល់ដូចខ្វៃខ្វៃធ្វើបែបទៅជឿណាណាគុនតើអង្គទៅជូនមកអ្នកដាក់ទៅបើមានលុយចូលកាអូអញ្ចឹងអញ្ចឹងជីវិតទៅអត់នៅទៅនៅទៅនៅទៅជូនមកបន្តខ្លួនឯងជាទីអញមកបំពេញបុណ្យកសលដើម្បីចិត្តទី
បំពេញបាទសម្រាប់ខ្ញុំគិតអីដូចជាធមហ្នឹងយកអត់យកទេណាចាទៅចាំតែឲ្យគាត់រីករាយណាខ្ញុំចាំទៅណាទាំងអស់ទៅខិតមកក្នុងអំណាចនៃបោះបានទេកាត់ពុតចំកូនបោះកាត់កូនប្រសិទ្ធគិតណាកាត់បាទច្រើនទេទាំងអស់ច្រើនកូនអត់ពួកឯងបានគិតទីសូមធ្វើខ្ញុំមកចាំទៅបាត់បាត់មែនទេចាំបាត់ស្រីនោះបិតាយកបាយនេះបានទេលើកលែងតែសម្បត្តិហើយនេះមានប្រសងជាសង្ឃវគ្គបិតាប្រសងគេក្រោបអាតគេមើងងាយវិញហើយគេអត់ឲ្យតម្លៃនឹងគិតប្រៃជូលវិញគឺយើងយល់ទេអ
មិនធម្មតាទេណាអញ្ចឹងបានបំច្រើនដូចគ្នាយល់ទេចុះក្នុងកណ្ដាលមកជួយមែនមិនមែនមានក្នុងសម្ដែងមេដាលើចំណុចហ្នឹងមីក្រូលេងលឿខ្ញុំឈឺក្បាលដែរឡើយមីក្រូមិនអាយ1 2 3 1 2 3សុបដោប្រសិនចាំជាថាឱកាសក្រុមនៃអង្គការកំពួយគាត់ប្របាក់ចិត្តខកចិត្តខូចចិត្តប្រពុតត្រង់សំដែងហើយថាមេដាបេដាការដែលចិញ្ចឹមកូនប្រមែងគិតថាកូននេះធំឡើងនឹងជួយអាត្មាអញវិញនឹងជួយចិញ្ចឹមថែទាំគាត់វិញជួយមើលការខុសត្រូវជំនួសគាត់ពេលដែលគាត់ចាស់ទៅអញ្ចឹងពេលដែលគាត់ចាស់ទៅសង្ឃឹមកូនកូនកុំគិតថាពោអ្វីៗសម្រាប់ខ្លួនឯងដើម្បីខ្លួនឯងហើយមិនបានគិតម៉ែឪនោះខុសហើយបើគាត់ពឹងឲ្យជួយកិច្ចការអ្វីជួយគាត់ទៅកុំគាត់ពឹងឲ្យជួយអ្វីឆ្លើយថារវល់ណាស់រវល់ណាស់ប៉ុន្តែរវល់នោះគឺអ្វីរវល់ទៅដើរលេងជាមួយមិត្តភក្តិរវល់តែទៅអង្គុយវាយវក់ពេញអាហ្នឹងរវល់តែគួយយាយដើមគេនោះមិនជាការគួរឡើយឆ្លៀតពេលវេលាទាំងអស់ដើម្បីជួយម៉ែឪនៅពេលដែលគាត់នៅជីវិតរស់នៅនៅឡើយអញ្ចឹងពេលជុំបិណ្ឌនេះអ្នកប្រាជ្ញបណ្ឌិតបង្កើតជុំបិណ្ឌនេះឡើងដើម្បីយើងចេះគិតពីគុណមេត្តាបិតាចេះគិតពីការបំពេញបុណ្យដើម្បីខ្លួនឯងនិងចេះគិតពីការតបកិច្ចរបស់យើងជាកូនកូនប្រុសស្រីព្រះអង្គសម្ដែងឲ្យមានភារកិច្ច5យ៉ាងដែលស្រាប់ជួយមេត្តាបិតាទី1គឺជួយការងាររបស់គាត់ទី2មើលថែរក្សាចិញ្ចឹមគាត់ឲ្យបានល្អទី3យ៉ាងម៉េចត្រូវថែរក្សាពូជម្បូរវងត្រកូលឲ្យបានល្អទី4ត្រូវថែរក្សាគេដំណើរទៅកាត់ចែកឲ្យទោះបីតិចក្តីច្រើនក្តីក៏ដោយឬក៏មិនមានទ្រព្យចែកក៏ដោយក៏កាត់បានចែកជីវិតយើងដែរជីវិតយើងជាដើមទុនសម្រាប់ការងាររស់នៅដែលបន្តទៀតទី5ទៀតអ្វីនេះដែលយើងកំពុងធ្វើនេះគឺតក្កណាទុកទៀនការដែលកាន់វេនបន់បំពេញបន់នេះគឺឧទ្ទិសបន់ជូនមេត្តាបេតាពេលឧទ្ទិសជូននឹកឃើញឈ្មោះរបស់គាត់នឹកឃើញគុណបំណាច់គាត់ឧទ្ទិសដល់គ្រប់បូជាដល់មេត្តាបេតាកូនប្រុសស្រីទៅគិតថាយើងមិនអាចវាស់កាត់ថ្លៃបានទេនឹងទឹកចិត្តមេត្តាបេតាដែលគិតកូនគាត់បានដាក់ខ្លួនគាត់ជាអ្នកបម្រើសេចក្តីត្រូវការរបស់កូនគ្រប់ពេលវេលាទាំងអស់កូនទៅរៀនទីអ្វីអ្វីគាត់សុខចិត្តឲ្យអត់ចាយខ្លួនឯងទេសន្សំទុកទិញឲ្យកូនគាត់បម្រើសេចក្តីត្រូវការរបស់កូនទៅបីគោះសមត្ថភាពក៏ដល់ក៏គាត់នៅតែប្រឹងប្រែងចឹងកូនក៏ស្រីកុំសាងបាបជាមួយគាត់ឲ្យសោះត្រូវផ្ដល់ភាពកក់ក្ដៅជូនគាត់ផ្ដល់នូវភាពជឿជាក់ដល់គាត់ថាយើងជាកូនម្នាក់អាចជួយគាត់ទៅពេលចាស់ជរាទៅនេះជាចំណុចមួយដែលយើងត្រូវបំពេញទានដែលយើងកំពុងធ្វើនេះហៅថាអី
ហៅថាអមិសុទានអញ្ចឹងពេលដែលខ្ញុំមកបយលធម៌នេះបានបំពេញបុណ្យមួយទៀតស្អីធម្មទានហើយមុនហ្នឹងលោកតាអាចារ្យនាំនមស្ការថ្វាយគុំសំសិលហ្នឹងហៅអីអភ័យទានណាយើងបានធ្វើទានទាននឹងមានទ្រព្យអញ្ចឹងខំធ្វើទានឲ្យបានច្រើននៅក្នុងបញ្ញកិរិយាវត្ថុទាំង10គឺមានទាននឹងមុនគេប្រពុតជាម្ចាស់ក៏បំពេញទានបារមីបានបន្ទាប់មកបញ្ញកិរិយាវត្ថុទាំង10គឺកើតមកមាន3ទានសិលភាវនាអ្នកគ្រូធ្លាប់មកបរៀនហើយគាត់លើកថាសមាធិនៅទីនេះអញ្ចឹងធ្លាប់ធ្វើសមាធិឯនៅហេតុអីបានជានាំឲ្យសមាធិប្រពន្ធជាម្ចាស់ត្រង់សំដែងសត្វលោកមានអាហារ2ដឹងទេថាយើងមានអាហារ2សត្វលោកមានអាហារ2គឺអាហារផ្លូវកាយនិងអាហារផ្លូវចិត្តអាហារផ្លូវកាយចង់កកោបហើអីណានៃបាយសបាយក្ហមអីតម្រូវការដែលត្រូវការរបស់ខ្លួននឹងគ្រប់ពេលវេលាហើយបើឈឺវិញរត់រំឆ្នាំជាបាលហើយបើជាបាលតិចតិចមិនបានរត់រំពេកមែនទេរត់រំពេកដើម្បីជាបាលកាយនេះប៉ុន្តែអាហារផ្លូវចិត្តមានគិតដល់អត់អាហារពីរផ្លូវកាយផ្លូវចិត្តអាហារផ្លូវកាយក៏អត់ត្រឹមត្រូវនាំឲ្យប៉ះពាល់សុខភាពផ្លូវកាយអញ្ចឹងពេលណាឈឺរត់រំពេកពេកគេហាមថាកុំឲ្យប្រសាអីផ្សាអីតបអីអីតបតាមពេកមែនទេតែខ្លាចឈឺចុះតែចិត្តឈឺវិញមិនគេមិនគិតផងបើតែខ្លួនឯងឈឺទៅចិត្តនោះចិត្តមានជំងឺអត់ម្នាក់ម្នាក់ហ្នឹងដឹងទេដឹងថាចិត្តមានជំងឺទេហើយគេឈឺដោយអីជំងឺរបស់ចិត្តស្អីហើយមិនកូនកូនយាយអត់ស្ដាប់ប្រាប់អត់តើអញក្តៅចិត្តណាអញឈឺចិត្តមែនទេអានឹងមកពីអីមកពីអវិជ្ជាណាជាប្រងងខ្លៅរបស់យើងមកពីលោកៈទោសៈមោហៈបានតែផ្លូវលោកៈផ្លូវទោសៈមហាទិដ្ឋិនេះអ៊ីសាមច្ឆរិយៈឬមួយក៏អវិជ្ជាតំហាបាទទៀតនឹងឯងជាជំងឺផ្លូវចិត្តកណ្ដបកម្មពុតឈឺបាក់ហេតុណោទៅតាណាតណីបើចង់ឲ្យគេវរៈតញ្ញេរោសតគេអត់ញេរោខឹងក្រោយអានឹងជំងឺផ្លូវចិត្តហើយឈឺចិត្តនឹងឈឺប្រមាណដឹងអត់ជំងឺផ្លូវចិត្តច្រើនអាម៉ៃកជាតិណាស់មកហើយសំសុំឧបនិស្ស័យឧបនិស្ស័យជំងឺផ្លូវចិត្តនឹងច្រើនមែនទេណាហើយចិត្តនេះមិនឈឺខ្លួនឯងអត់ចេះគិតទេចឹងមែនទេគិតតកាយឯងមែនទេចិត្តនេះគិតតែកាយអោកាយនេះគិតតែវិកាយណាឲ្យស្លៀកពាក់ឲ្យបានស្អាតសមរម្យអោចង់ឲ្យកាយនេះនៅផ្ទះល្អចង់ឲ្យកាយនេះមិនបានទៅចិត្តខ្វល់ខ្វាយពីកាយទាំងអស់អញ្ចឹងមែនទេតែកាយគេដែរខ្វល់ខ្វាយជាមួយចិត្តវិញទេមើលមើលកាយអត់រវល់ទេណាឯងចង់ឲ្យអញពាក់ពេចក៏ពាក់ទៅបើឲ្យពាក់អលហើយក៏ពាក់ទៅឲ្យនៅអាមិចទៅអាមិចក៏អត់ខ្វល់ទេកាយអត់ខ្វល់ទេអញ្ចឹងមែនទេឥឡូវចង់មកវត្តប្រាចិត្តអាចិត្តគេថាពាក្យចេះដល់អសមទៅដាក់មកកផ្លេពាក្យដល់នៃចិត្តគេលេងទៅអត់តែកាយអត់រវល់ទេឯដាក់ឯដាក់តែតាមពិតព្រះអង្គឲ្យព្យាបាលចិត្តមុននឹងកាយទៅទៀត
អង្គបញ្ជាក់មិនបងសំដែងមិនចាំស្ដាប់ពាក្យព្រះអង្គណាព្រះអង្គមានព្រះអង្គសំដែងនៅមត្រៃដកសំដែងថាម៉េចកាយនេះបុគ្គលដែលថែទាំបានល្អឲ្យចំណីអាហាររបស់គេគ្រប់គ្រាន់ហើយកុំឲ្យមានជាតិគីមីដែលឡើងសម្បូរគីមីពេកមែនទេយោហើយមើលមើលទាំងអស់គ្នាដែលកម្មាប្រសាកុំឲ្យមានជាតិគីមីកុំឲ្យមានអាជាតិពុលអីអីនៅក្នុងខ្លួនព្រះអង្គសម្ដែងថាអាចថែរក្សាកាយនេះមិនឲ្យមានជំងឺបានមួយឆ្នាំពីរឆ្នាំរហូតដល់10ឆ្នាំណាអត់ឈឺតើថាវាហាត់ប្រាណផងស្អីផងទទួលមានវាអត់ត្រឹមត្រូវគឺអត់ឈឺអាចដល់10ឆ្នាំបើសមាធិបានកាន់តែល្អប៉ុន្តែចិត្តវិញយើងមើលមើលតើដូចព្រះអង្គសម្ដែងទេឯចិត្តជំងឺចិត្តវិញនេះឯចិត្តនេះព្រះអង្គសម្ដែងថាកុំថាឡើយដល់ទៅមួយខែមួយឆ្នាំសូម្បីតែមួយស្របក់មិនសឹងតែកម្របានផងអញ្ចឹងមែនទេចិត្តវាខ្វល់រវល់ព្រឹកមុខមែនអត់ខ្វល់ពីនេះខ្វល់ពីនោះគិតពីនេះគិតពីនោះវាមិនត្រូវចិត្តអញ្ចឹងវាមិនត្រូវចិត្តអញ្ចឹងវារវល់ព្រឹកមុខរវល់វាអីរឿងជីវិតមែនទេសូម្បីតែគេថាឲ្យតិចតួក៏ខឹងគេក៏អត់សុខដែរមែនទេអត់ជួលនៅចិត្តគ្នាក៏មកដីលើខ្វះតិចតួឈ្លោះគ្នាតិចណាស់តិចណៃអញ្ចឹងជំងឺផ្លូវចិត្តឲ្យលោកភៈទោសៈមហាតិតិនេះគាត់តែគេមានបានជាងក៏មិនសប្បាយចិត្តអានក៏ជាជំងឺចំណែនឈ្នះនេះគ្រប់បែបយ៉ាងជាជំងឺផ្លូវចិត្តទាំងអស់សូថាតាចិត្តទេបានទឹកចិត្តខ្លួនឯងដែរទេឥឡូវសួរមើលមកមិនដែរគិតចិត្តនឹងដែរគិតចិត្តខ្លួនឯងឲ្យដូចជាគិតកាយដែរឬទេបើសួរមើលមានគិតអញ្ចឹងឯងបើសិនជាគិតដោយកាយសុំឈប់ខឹងបានទេឈប់លោភៈអោសៈមោហៈទិដ្ឋិមានអ្នកចំណាយជាងនេះសុំឲ្យមានតែចិត្តមេត្តាករុណាសណ្ដោសរោគគ្នាបានហើយបានទេប៉ុណ្ណឹងបើបានប៉ុណ្ណឹងចិត្តស្ងប់ចិត្តសុខតែអាចអីអាចរកសេចក្តីសុខឃើញនៅក្នុងផ្លូវចិត្តខ្លួនឯងប៉ុន្តែសុខថ្ងៃយ៉ាងម៉េចសង្កេតឲ្យមែនទេមើលគឺចិត្តខ្លួនឯងនឹងឯងជាអ្នកដឹកចិត្តខ្លួនឯងឲ្យក្តៅដឹងយ៉ាងឯងពេលខំដឹកចិត្តខ្លួនឯងណាដឹកចិត្តខ្លួនឯងឲ្យក្តៅឲ្យទៅដឹកគេទៀតមែនទេទៅដឹកគេឲ្យបើគេមិនក្តៅប្រឹងដឹកឲ្យដឹកទៀតបើអស់សម័យថាដឹកតែខ្លោចហើយខ្លោចណាខ្លោចខ្លួនឯងហ្នឹងអាខ្លោចចិត្តខ្លួនឯងដល់ដឹកខ្លោចទៅយ៉ាងម៉េចបើអស់សម័យថាសម្បល់ខ្មៅសម្បល់តែខ្មៅកំខឹងអ្នកបងសំដាយអញ្ចឹងតើតាមព្រះអង្គវាដឹកដឹកដល់ឲ្យដឹកទៀតដល់ទៅទៀតអញ្ចឹងវាខ្លោចវាខ្លោចអញ្ចឹងអាបេះដូងយើងហ្នឹងវាល្អក់ខ្មៅតែម្ដងអញ្ចឹងកើតមកសម្បងខ្មៅហើយកុំបន្ទោសម៉ែឪថាខ្ញុំខ្មៅមកពីម៉ែអត់ទេមកពីបាបកម្មតកូនសាងហ្នឹងវាត្រូវមកកើតជាមួយម៉ែដែរសម្បងខ្មៅដែរទៅកុំបន្ទោសគាត់អញ្ចឹងក្នុងគណៈហ្នឹងយើងកុំដឹកដឹកចិត្តខ្លួនឯងទុកចិត្តឲ្យគេមានសេចក្តីសុខផងឥឡូវព្រមឲ្យចិត្តសុខទេបើយើងចង់បានសុខត្រូវប្រដប់ពូសុខឲ្យបានណាដូចព្រះអង្គសម្ដែងជាមួយព្រះអរណថាម៉េចម្នាក់អរណបើសិនជាអ្នករកសេចក្តីសុខជាតិនេះមិនឃើញទេនោះអ្នកកុំសង្ឃឹមថាមានសេចក្តីសុខជាតិក្រោយឲ្យសោះព្រោះអីចិត្តជាពូជាវិញ្ញាណអញ្ចឹងបើយើងសំពូជពូម៉ៅពូជទុកកើតទុកយំហើយយំទៀតយំហើយយំទៀតអ្នកណាប្រកែយំមួយឈប់យំទៅ
បដោះពូជយំណាយំនោះវាយំពូជយំនោះតទៅមុខទៀតអពុជទុកទុំអពុជអីបដោះពូជអីបានហ្នឹងចិត្តយើងនោះបកកែបដោះពូជតែបដោះពូជបន់បានបន់បដោះពូជបាបបាត់បានអញ្ចឹងគូបដោះពូជណាហ្នឹងហើយបដោះពូជសក់ទៅដើម្បីបានសក់ទៅជាតិក្រោយសក់គឺអីសក់ចិត្តទទួលយកអ្វីដែលមានណាចាំនេះតោះពូជសក់គឺយើងសក់ចិត្តខ្លួនយើងចិត្តយើងសក់ចិត្តទទួលយកអ្វីដែលមានប្តីប្រពន្ធអញ្ចឹងមានប្រពន្ធហ្នឹងមានប្តីប៉ុណ្ណឹងប្រពន្ធប៉ុណ្ណឹងកូនប៉ុណ្ណឹងទទួលយកប៉ុណ្ណឹងទៅកុំចាំបាច់ទៅរោងផ្សេងទៀតនោះវាឡប់ឲ្យបត់ចិត្តខ្លួនឯងចាំបងប្អូនឲ្យភារកិច្ចប្តីប្រពន្ធ5យ៉ាងឲ្យស្មោះត្រង់នឹងគ្នានឹងឯងបើមិនចឹងវាដុតហើយវាអន់សំពួយបត់នឹងឯងដល់អត់ល្អតតែសោះមួយទៀតឥឡូវនេះយើងបំពេញបន់ម៉ោងយប់ហើយបញ្ចូលមកថែមបន្តិចទៀតចុះមួយទៀតការព្យាបាលចិត្តដោយវិធីណាគឺសមាធិសមាធិមានន័យថាអីការតម្កល់ចិត្តនឹងស្មើក្នុងអារម្មណ៍មូលតែមួយចឹងអារម្មណ៍មូលតែមួយហេតុអីបានព្រះអង្គឲ្យទៅអារម្មណ៍មូលតែមួយដកដង្ហើមចេញចូលចេញចូលឲ្យដឹងក្នុងអារម្មណ៍មូលតែមួយជាការបានបន់កុសលមកពីកន្លងមកយ៉ាងម៉េចយើងដកដង្ហើមតាំងពីខ្វេងតាំងពីទូចលោដល់ប៉ុណ្ណេះមែនទេដកដង្ហើមស្គាល់មកខាងអត់ដកដល់ចិត្តអីខ្លះអត់ដឹងខំក៏ដកដង្ហើមអាតូចចិត្តក៏ដកដង្ហើមអាស្អីក៏ដកដែរដកដែលអត់ដឹងដកដែលអវិជ្ជាគ្រប់សង្កត់ដកដែលអីដើរក៏ដើរទៅទាំងផ្លើងលោភៈទោសៈមហតេនិកមកនេះថាចិត្តប្រឡាក់ដោយកិលេសទាំងអស់តែពេលដែលយើងមកព្យាយាមចម្រើនសមាធិដែលគុណម្ចាស់បានបើកវាឲ្យពុទ្ធបរិស័ទរៀនអ្នកគ្រូអីក៏បង្រៀនចឹងបានន័យថាម៉េចដកចិត្តឲ្យចេញពីជំងឺនឹងឯងណាជំងឺគ្រប់មុខដែលវាកើតក្នុងចិត្តវាមានច្រើនមុខណាស់ដោយសារអីបញ្ហាប្រឈមនៃជីវិតតែបងសំដែងថាសត្វលោកត្រូវជួបប្រទះទុក្ខដោយសារអីបញ្ហាជីវិតឯងហើយជីវិតជាស្អីទៅជីវិតជាអីបងសួរប្រាប់បាត់ថាសេចក្តីស្លាប់នៅក្រុងណាស្លាញ់ជីវិតទេទាំងអស់គ្នាស្លាញ់មែនអត់ស្លាញ់ណាស់ទៅណាមែនទេប៉ុន្តែសួរតែពេលដែលស្លាញ់គេនេះគេព្រមនៅជាមួយយើងរហូតទេអត់ទេគេទៅហើយជីវិតនឹងហូរទៅតាមពេលវេលាទាំងអស់រយៈពេលនៃការរស់នៅឈ្មោះថាជីវិតគេហូរទៅហើយអញ្ចឹងមិនបាច់ពួងឯងជាមួយគេទេសុខចិត្តទទួលយកថាគេទៅហើយតែសំខាន់បំផុតអប់រំចិត្តព្យាបាលចិត្តដែលចំពូជនេះឲ្យបានល្អអញ្ចឹងខំព្យាយាមព្យាបាលចិត្តគឺសិលសមាធិបញ្ញារសាបានប៉ុន្មានផលបុណ្យបានប៉ុន្មានពេលវេលាអត់មានគ្រប់គ្រាន់សម្រាប់ជួបទេដោយសារថាយប់ហើយបែបបិណ្ឌផងឯប្រគុណម្ចាស់ទៅបំពេញស្អីស្អីទៀតអញ្ចឹងក៏សូមបញ្ចប់ប៉ុណ្ណោះហើយមុនបញ្ចប់កណ្ដាប់ដំមួយម៉ាត់ខាងទាំងអស់គ្នានឹងធ្វើដំណើរទៅតែមួយគឺជរាបងបញ្ជូនបច្ចៈណាជរាគេបញ្ជូនតតទៅឯព្យាធិព្យាធិគេបញ្ជូនតទៅឯមរណៈ
អញ្ចឹងបងសំដែងថាសត្វលោកក៏មានអវ័យជាទីតាំងជាទីពួនជ្រកកោនដើម្បីការពារកុំឲ្យស្លាប់បានទេអត់មានហេតុណាមួយដែលការពារមិនឲ្យស្លាប់បានទេត្រូវតែស្លាប់អញ្ចឹងបើស្លាប់ត្រូវមិនត្រូវធ្វើទីពឹងខ្លួនឯងឲ្យបានណាធ្វើទីពឹងខ្លួនឯងឲ្យបានដល់បងសំដែងជាមួយព្រះអនន្តព្រឹកវិខសោធម្មនេវិខទាំងឡាយតថាគតចាស់ហើយតថាគតអាយុ80ហើយព្រៀបដូចតេះចាស់ដែលអបឫស្សីតថាគតនឹងមានអ្នកទាំងឡាយទៅតែសេចក្តីតបតែទីពឹងរបស់តថាគតបានធ្វើហើយឯអ្នកទាំងឡាយចូលញ៉ាំប្រយោជន៍ឲ្យសម្រេចចុះស្ដាប់បានទេពាក្យនោះតបបាននេះទីពឹងព្រះអង្គយ៉ាងម៉េចគឺព្រះអង្គបានសម្រេចជាព្រះអរហន្តជាព្រះសម្មាសម្ពុទ្ធមានបំជាទីពឹងឯយើងមានអីទីពឹងឯនៅទំពេចិត្តស្លាប់រកូនទីពឹងរត់ត្រប់បាត់រត់ពេកអីណាបាយរកអីទីពឹងឯរកបំជាទីពឹងឥឡូវបានពេញបំប្រមាណហ្នឹងសន្សំទៅឲ្យដឹកឃើញបំឲ្យរឿយរឿយពេចិត្តស្លាប់យកបំនឹងឯងជាទីពឹងយកលើប៉ុណ្្នឹងទេអញ្ចឹងខំសាងអំពើល្អឲ្យបានច្រើនហើយយកបំជាទីពឹងដើម្បីចុតិប្រសន្ធិទៅកើតផ្លែសុខអតិភពទាំងអស់គ្នាទៅណាសូមអនុមោទនាកុំនិយាយវាស្លាប់ខ្លាញ់ត្រឹកគិតតែសម្ដីស្លាប់ឲ្យបានរឿយរឿយជានិច្ចប្រស្លាប់នឹងឯងជួយឲ្យយើងអាចនឹកឃើញធ្វើបុណ្យបានច្រើនណាចាសិស្សសូមអភ័យទោសបើសិនជាលើសលោះបាក់ខាតដល់ប្រការណាមិនត្រូវអធិស្ឋានចិត្តយ៉ាងម៉េចគឺសូមអភ័យទោសផងដែរហើយសូមយកតែបុណ្យមួយយ៉ាងចុះអ្វីដែលមិនល្អកុំយកអើអ្វីដែលល្អយកដើម្បីអីបណ្ដុំពូជវត្តនៅក្នុងសន្តានចិត្តបន្តទៀតពីមជ្ឈិតទៅមជ្ឈិតរហូតរួចផុតចាក់ទុកទៅនិព្វានដើម្បីអាខានឡើយសូមអនុមោទនាសាមគំសោតសាមហ្នឹងសេចក្ដីយថានឹងបានមហាកិធម្មបណ្ឌិតបានសំដែងធម្មទេសនានៅក្នុងវេនទី13សូមមុនវេនទី14នៅភូមិក្រាំងតៃភូមិទួលកំរៀងភូមិតំណា3ភូមិហើយនៅក្នុងសិង្ហចាពលលាភូមិពលលាចាមែនតំនេះមិនស្អាតជាង3ភូមិញាតញោមពុទ្ធបរិស័ទជាទីគ្រូនឹងបានសំដាប់នៅធម្មទេសនាតែលោកកបានលោកផងសំដែងខ្ញុំមិញនេះខ្ញុំមិនបានដល់នេះខ្ញុំក៏សូមធ្វើសេចក្តីសង្ខេបបន្តិចនៅក្នុងខ្លឹមសារទី1គឺធម្មទេសនាសំដែងអំពីកម្មនិងផលហ្នឹងកម្មផលឲ្យយើងសាងរៀងខ្លួនដាំពុយណាគឺបានផលបានផលពុយនោះសាងព្រោះពុយណាក៏បានផលមកវិញពុយនោះហើយតួនាទីកូន5យ៉ាងទី1ទៅជួយឪពុកម្ដាយជួយការងារឪពុកម្ដាយទី2ចិញ្ចឹមកូនទី3រក្សាវង្សត្រកូលទី4រក្សាមរតកដែលគាត់ចែកឲ្យហើយទី5គឺធ្វើនៅតកណានុពទានឧទ្ទិសជូនលោកហ្នឹងគឺក្នុងនាមយើងជាកូនអំពេញកិច្ច5យ៉ាងហើយនៅក្នុងសេចក្តីសង្ខេបបន្តទៀតនេះគឺឲ្យយើងនឹងដឹងអំពីអាហារផ្លូវកាយ
អាផ្លូវកាយគឺមានមហូបអាហារចិន័យយានៅពេលហ្នឹងរាល់ថ្ងៃហើយមួយទៀតគឺអាហារផ្លូវចិត្តអាហារផ្លូវចិត្តគឺអីគឺប្រធមណាសិលសមាធិបញ្ញាអញ្ចឹងលោកកោលោកយាយអង្គុយណាហើយអាហារផ្លូវចិត្តនេះគឺមិនថាចាស់ក្មេងទេសូមមានធម៌ដើម្បីអប់រំចិត្តកុំឲ្យខឹងណាខឹងដល់ពេលខឹងទៅដុតខ្លួនឯងទៅអដិតនឹងឈឺផ្សាខ្លួនឯងទាំងហើយមួយទៀតហ្នឹងក៏សំដីអំពីបើសិនជាយើងមិនរកសេចក្តីសុខក្នុងចិត្តនេះមិនឃើញទេព្រះអង្គសំដីដែលលោកពលើកឡើងគង់សង្ឃឹមថាយើងនឹងរកសេចក្តីសុខនៅចិត្តខាងមុខឃើញអសោះណាអញ្ចឹងយើងត្រូវរកឲ្យឃើញក្នុងចិត្តនេះណាហើយចឹងសេចក្តីសង្ខេបបន្តនៃខ្លឹមសារដោយសង្ខេបសង្ខេបចំចំបន្តនេះគឺការព្យាបាលចិត្តនេះត្រូវមានសមាធិណាគឺសមាធិនេះតម្កល់ចិត្តឲ្យស្មើឲ្យនឹងក្នុងអារម្មណ៍តែមួយណាហើយសំដៅអំពីជារៀបជាទីមរណៈដែលជាកម្មដែលសត្វលោកមិនអាចនឹងកិច្ចបានណាសម្បីតថាគុណនោះក៏ចាំក្រមក្រៀនដូចឬទៅអមរស័យដែរដែលព្រះអង្គសំដែងជាមួយនឹងព្រះអង្គអញ្ចឹងសេចក្តីសង្ខេបនៅក្នុងខ្លឹមសារបន្ថែមប៉ុណ្ណឹងដែលខ្ញុំកណ្ដាលនឹងខ្ញុំក៏សូមលើកមកដើម្បីបន្ថែមនៅក្នុងការបញ្ជាក់ឲ្យច្បាស់ទៅដល់ទំការលោកយាយអង្គមីងពុទ្ធបរិស័ទទាំងអស់ឲ្យបានកាន់តែច្បាស់ឡើងពីព្រោះថាការសរសើរទៅអាចតែនឹងភ្លេចតិចតួចអញ្ចឹងក៏រំលឹកឡើងនៅក្នុងការសង្ខេបសេចក្តីប៉ុណ្ណឹងអញ្ចឹងខ្ញុំដល់ហើយខ្ញុំក៏សូមអរគុណដល់អរគុណម្ចាស់ចៅអធិការវត្តអង្គឯកឧត្តមបងអូនចាស់ពុទ្ធាដែលបានរៀបចំកម្មវិធីទេសនានៅពេលនេះដែលសម្ដែងដោយមហាអគ្គធម្មបណ្ឌិតអគ្គមហាបាសកាធម្មបណ្ឌិតចក្រធាតែមានសេចក្តីសង្ខេបប៉ុណ្ណឹងហើយក៏សូមប្រគេនបុណ្យកុសលទៅដល់ព្រះគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានស្ដាប់នៅព្រះធម៌ទេសនានៅពេលនេះក៏សូមជះថ្លាដោយសេចក្តីគោរពសូមអនុមោទនាអនុមោទនាធម្មទេសនាអនុមោទនាហើយសេចក្តីបោះក្បាយណាទៀតសូមបញ្ចប់ប៉ុណ្្នឹងក៏សូមអង្គមាទៅទីទៅពុទ្ធេយោខាលេតោទោសោពុទ្ធោកម្មតតាមានណំធម្មេយោខាលេតោទោសោធម្មោអរណតតំមមំសំភេយោកាលេតោទោសោសំខោកម្មតតំមមំហើយបងមិញក្រុមយើងខ្ញុំកណាហើយនឹងហាគៀមបាសកាបានចូលបច្ច័យ100ដុល្លារហើយណាចូលជាមួយម្ចាស់វេនណាអញ្ចឹងសូមម្ចាស់វេនមកទទួលនៅបច្ច័យចូលវេនណា3ភូមិតំណាងមិនណាអ្នកតំណាងចាបាសកា
លោកបាសាសំបុកស្រុកនេះក៏តាមដែរពុកជាធរបស់លោកបាសាចូលផងតាមដល់បោះណាអាណានិងតបការតបចៃនេះទេ8តបចៃគ្រូជាអធិការនិងពុទ្ធបរិស័ទចូលបាន82ហើយបាសាចូលមកតែស្រុកអូហ្នឹងបច្ច័យបូជាបឋមទេសនាបានចំនួន820000គត់ចា៎សូមអនុមោទនាហើយបូកនឹង100ដុល្លារបានចា៎បាន300ថា300ដុល្លារគត់ចុះមកយើងគត់ជាដុល្លារអុយ20000ហ្នឹងយ៉ាងអាយបច្ច័យធម្មទេសនា820000នេះអគ្គមហាបាសកាក៏ចូលរួមចាត់ចែងជាបច្ច័យ4ប្រគេនព្រះគុណម្ចាស់គ្រប់ព្រះអង្គណាទៀតសូមគុណចាត់ចាត់ចែងតាមការគួរមហាបាសកាបវរណាជាបច្ច័យ4ណាទៀតក៏សូមគុណម្ចាស់ប្រើប្រាស់តាមការគួរណាទៀតសូមអនុមោទនាតាអនុមោទនាបុណ្យទាំងអស់គ្នាអនុមោទនាអនុមោទនាមទានឈ្នះអស់ទានទាំងពួងអនុមោទនាអនុមោទនាគឺអមេសទានគឺប្រាក់បុជាសូមអនុមោទនាជាងក៏សូមបញ្ចប់យ៉ាងតិចឬមិនចេះហើយជាងក៏សូមទិញពុនកសោទាំងអស់នេះដែលបានប្រណាំងថាសូមញាតញោមគុណបរស័ទនិងជាផ្សេងមកកិនឹងបងបងញាយកីបញ្ចោទាំងអស់បង្អោនកាយវិជាចិត្តបងទាំងអស់គ្នាតែជាកញ្ញាសាងសមុទ្រសមាងសូមសុខសោភារួយពីទុក្ខាឆ្លងដល់ត្រៃមហាពលគឺតែពីនត្រង់ជាន់ក្រុមឈៀនកុំឲ្យខ្ញុំឃ្លានពីសិលនិងទៀនអំណាចខ្ញុំមានមេផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមេផលមេដាបៃតាគុណគ្រូឧបជាយាចាគុណញាតិកា7សន្តាជីដូនជីតារួមនៃក្តីណាលោកម្ចាស់ចៃឋានសូមជូនវិស្ផលកសកកានកាសូមសុខសេនសានដល់ឋានផុតទុំយ៉ាងកេងជាកសកកម្មង្កតាពានតេរិយាមេមេកាយេណវិជាមេនសាទិតសេសុកតំកតាយេសកាសញ្ញេណោអតយេចសប្បាសញ្ញេណោកតំបញ្ញាបលំមិហង្សាទេពីកិភវន្តតេយេតំកតំសុវិតិតំតនំបញ្ញាបលំមិយាយេចតតនេជានំតតិវិកន្ធវានិវេតយំសាពេលោកកម្មេយេសតាជីវ័ន
រហេតុកាមានដូចយ៉ាងព្រោះចិនសាប់ពេលបន្ទមមចេតសតិសັບទាំងឡាយទាំងពួងដែលដកហើយនៅសេចក្តីទុកសូមឲ្យជាសັບនៅសេចក្តីសោកសូមឲ្យជាសັບបាត់សេចក្តីសោកទៅផងសូមអនុមោទនាបុណ្យសូមអនុមោទនាតែយើងខ្ញុំទាំងអស់នេះក៏សូមថ្វាយគុំលាព្រះអង្គដែរទៀតណាណាយើងទាំងអស់នេះអឺហើយខ្ញុំថ្ងៃសូមគោរពលាទៅដល់លោកដាល់លោកគីអង្គពុំមិញទាំងអស់ហើយនៅលោកគ្រូ